ថានោះខ្ញុំកូនមកវ៉ៃថានេះនឹងក្រៅខំមក early ដែរនាំគ្នាមកតាំងពីម៉ោង2ដល់ 40 មកដល់ tennis court 8-9 ប្រហែលជា 10 court ពេញទាំងអស់បាទប៉ុន្តែកូនឥឡូវគាត់បានលេងមក court ហើយចាំគេទៅគាត់បានលេងមក court ខ្ញុំក៏អត់លេងទេខ្ញុំដើរវិញដើរបានជាង7 2ម៉ោងហើយបាទឥឡូវដើរមកជិតដល់កន្លែង tennis court កូនលេងវិញហើយកូនគាត់ណាស់គ្នាមកលេងនេះគឺគាត់វ័យ10បងគាត់លេងជាមួយមិត្តភក្តិគាត់2នាក់នេះឥឡូវមកដល់កន្លែង tennis court ហើយចាំមើលថតមើលយ៉ាងម៉េចកលែងមើលទាំងអស់គ្នាគេកំពុងលេងណាស់ហ្នឹងនិយាយកំណត់ចិត្តគេទៅតែងគេHe's so mean. He want you to feel better. ไว้ข้างนอกยังคัดโจมาเก็บบ้านไนท์ลิฟต์กูดเฮดกูดทรายយើងមិនបាច់វាយចង់ឈៀលបោលទេគាត់វាយឲ្យទៅចូលនេះឆ្នេះហើយอ
បាល់មិញបាល់ចេញប៉ិនគាត់មើលឃើញណាយើងក្លែកមើលក្នុងកាមេរ៉ាយើងឃើញឡានយើងត្រង់ភ្លឹងមិនអញ្ចឹងណាណាNice shot. Ball. Nice.បាល់មិញក៏បាល់ចេញប៉ុន្តែក៏អត់មានខោមកយើងមើលឃើញដូចគ្នាទេតើពេលគាត់លេងគាត់ pressure ណាពេលគាត់ pressure គាត់មើលបាល់ចេញបាល់អីអត់គាត់មើលអត់ឃើញទេប៉ុន្តែយើងមើលអាហ្នឹងឃើញអាហ្នឹង disadvantage ផងយើងហ្នឹងណៃអូមកវិញអោបាល់មិញបាល់អាវប៉ុនកូនឯងអត់ហាក់ខលអញ្ចឹងມັນប៉ាប្រាប់កូនថាពេលណាអញ្ចឹងយើងក្លែកមើលផ្ទែកបួលយើងជួយមើលបាល់គ្នាណាកូនផ្ទែកទាំង2នាក់នេះស្អុយទាំង2Right. Good try. Nice. Good try.Thank you.
ថ្ងៃសៅរ៍Nice. Good job.